ស្រុកនេះនៅចំកោច្រើនស្រុកកោះឡមួយម្នាក់ម្នាក់រាប់សិបក្បាលរាប់រយក្បាលមកតែមកតែមកនៅគេអត់តន់បញ្ចេញទៅឲ្យរស់ស៊ីទេ8-9បញ្ចេញស្រពូចកោបុរាណដែរអត់ទាន់មានពូចកោល្អទេណាអូមើលតន្តិចហីសំណាត់ប្រឡែងតង្វោនេះគេហៅគោកដោកឡាតទៅមានពូចធំណាកូនខ្ញុំហ្នឹងកូនណាគេអូទៅហើយចាប់ដើមចាស់ទៅហើយចាញ់រុស្ស៊ីហើយហឺ
ចាញ់ហើយនេះតោអាក្នុងក្រោលមិនមើលឃើញតិចទេនេះមកដើរយកដល់ខ្ញុំភ្លេចមើលអារបស់ខ្ញុំដើរដល់ណាបាទអមួយណាដល់ជឿជើងទៀតហើយកូន